សម្បត្តិទី1របស់ផលដល់ពួកកូរិនថូសជំពូក1សម្បត្តិផលខ្ញុំជាអ្នកដែលព្រះយេស៊ូគ្រីស្ទបានហៅមកធ្វើជាសាវករបស់ទ្រង់តាមបំណងព្រះហឫទ័យព្រះព្រមទាំងសូស្ថេនជាពួកបងប្អូនផ្ញើមកពួកជំនុំនៃព្រះនៅក្រុងកូរិនថូសជាពួកអ្នកដែលបានញែកចេញជាបរិសុទ្ធក្នុងព្រះគ្រីស្ទយេស៊ូវបានទាំងហៅមកធ្វើជាពួកបរិសុទ្ធជាមួយនឹងអស់អ្នកនៅគ្រប់ទីកន្លែងដែលអំពាវនាវដល់ព្រះនាមនៃព្រះយេស៊ូគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នាគឺនៃគេនិងយើងផងសូមឲ្យអ្នករាល់គ្នាបានប្រកបដោយនូវព្រះគុណនិងសេចក្តីសុខសាន្តអំពីព្រះដ៏ជាព្រះវរបិតានៃយើងរាល់គ្នានិងពីព្រះអម្ចាស់យេស៊ូគ្រីស្ទផងខ្ញុំអរព្រះគុណដល់ព្រះនៃខ្ញុំអំពីដំណើរអ្នករាល់គ្នាជាដរាបដោយព្រោះព្រះគុណនៃព្រះដែលបានផ្ដល់មកអ្នករាល់គ្នាក្នុងព្រះគ្រីស្ទយេស៊ូព្រោះអ្នករាល់គ្នាបានចម្រើនឡើងគ្រប់ជំពូកដោយសារទ្រង់គឺក្នុងគ្រប់ទាំងពាក្យសម្ដីនិងចំណេះទាំងអស់ដែរតាមដែលសេចក្តីបន្ទាល់ពីព្រះគ្រីស្ទបានបញ្ជាក់ក្នុងពួកអ្នករាល់គ្នាដល់ម្លេះបានជាអ្នករាល់គ្នាមិនចាញ់គេខាងឯអំណោយទានណាមួយឡើយទាំងចាំទ្រាំព្រះយេស៊ូគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នាលេចមកផងដែលទ្រង់នឹងតាំងអ្នករាល់គ្នាឲ្យខ្ជាប់ខ្ជួនដរាបដល់ចុងបំផុតឲ្យបានឥតកន្លែងបន្ទោសបានក្នុងថ្ងៃនៃព្រះយេស៊ូគ្រីស្ទជាព្រះអម្ចាស់នៃយើងហើយព្រះដែលបានហៅអ្នករាល់គ្នាមកឲ្យមានសេចក្តីប្រកបនឹងព្រះរាជបុត្រាទ្រង់គឺព្រះយេស៊ូគ្រីស្ទជាព្រះអម្ចាស់នៃយើងនោះទ្រង់ស្មោះត្រង់ឥឡូវនេះបងប្អូនអើយខ្ញុំទូលមានដល់អ្នករាល់គ្នាដោយនៅព្រះនាមព្រះយេស៊ូគ្រីស្ទជាព្រះអម្ចាស់នៃយើងថាចូលនិយាយសេចក្តីដដែលទាំងអស់គ្នាកុំឲ្យមានសេចក្តីបាក់បែកក្នុងពួកអ្នករាល់គ្នាឡើយត្រូវឲ្យបានរួបរួមគ្នាដោយមានចិត្តមានគំនិតតែមួយវិញអោបងប្អូនអើយពីព្រោះមានពួកអ្នកផ្ទះនាងក្លូអេបានប្រាប់ខ្ញុំពីដំណើរអ្នករាល់គ្នាថាតែងតែមានសេចក្តីឆ្លោះប្រកែកក្នុងពួកអ្នករាល់គ្នាគឺថាអ្នករាល់គ្នានីមួយនីមួយប្រកាន់ថាខ្លួនជាសិស្សរបស់ប៉ុលជារបស់អាប៉ូឡុសជារបស់កេផាសឬជារបស់ព្រះគ្រីដូច្នេះតើព្រះគ្រីបានបាក់បែកឬអីតើប៉ុលត្រូវឆ្កាងជំនួសអ្នករាល់គ្នាឬអីតើអ្នករាល់គ្នាបានទទួលបុណ្យជ្រមុជដោយនៅឈ្មោះប៉ុលឬអីខ្ញុំអរព្រះគុណដល់ព្រះថាខ្ញុំមិនបានធ្វើបុណ្យជ្រមុជឲ្យអ្នកណាមួយក្នុងពួកអ្នករាល់គ្នាទេបានធ្វើតែគ្រីស្ទប៉ុសនិងកាយុសប៉ុណ្ណោះដើម្បីកុំឲ្យមានអ្នកណាប្រកាន់ថាខ្ញុំបានធ្វើបុណ្យជ្រមុជដោយនៅឈ្មោះខ្ញុំនោះឡើយខ្ញុំក៏បានធ្វើបុណ្យជ្រមុជឲ្យពួកផ្ទះស្តេផានីសដែរតែឯមនុស្សឯទៀតខ្ញុំមិនដឹងជាបានធ្វើបុណ្យជ្រមុជឲ្យអ្នកណាទេត្បិតព្រះគ្រីស្ទមិនបានចាត់ខ្ញុំឲ្យមកធ្វើបុណ្យជ្រមុជទឹកទេគឺឲ្យមកផ្សាយដំណឹងល្អប៉ុណ្ណោះតែមិនមែនដោយពាក្យឧត្តមឧត្តមឡើយក្រែងជឿឆ្កាងនៃព្រះគ្រីស្ទទៅជាអាសាឥតការវិញត្បិតដំណឹងពីជឿឆ្កាងនោះជាសេចក្តីចំគួតដល់អស់អ្នកដែលកំពុងតែវិនិច្ឆ័យតែជាព្រះចេស្តានៃព្រះដល់យើងរាល់គ្នាដែលកំពុងតែបានសងគ្រោះវិញ
ព្រោះមានសេចក្តីចែងទុកមកថាអញនឹងបំផ្លាញប្រាជ្ញារបស់ពួកអ្នកប្រាជ្ញហើយនឹងលើកចំណេះរបស់ពួកអ្នកដែលចេះចោលចេញតើអ្នកប្រាជ្ញនៅឯណាតើអាចារ្យនៅឯណាតើអ្នកដេញដោលនៃសម័យនេះនៅឯណាព្រះទ្រង់បានធ្វើឲ្យប្រាជ្ញារបស់លោកីនេះទៅជាសក្តីល្ងងល្ងើវិញទេតើត្បិតដោយព្រោះព្រះទ្រង់បានសម្រេចតាមប្រាជ្ញានៃទ្រង់ថាមនុស្សលោកនឹងរកស្គាល់ព្រះដោយអាងប្រាជ្ញាខ្លួនមិនបានទេបានជាទ្រង់សពព្រះហឫទ័យនឹងជួយសងគ្រោះអស់អ្នកដែលជឿដោយសារសក្តីល្ងងល្ងើវិញគឺជាការប្រកាសដំណឹងល្អពីព្រោះសាសយូដាគេចង់ឃើញផុសតាងហើយសាសក្រិចគេស្វែងរកប្រាជ្ញាតែយើងខ្ញុំប្រកាសប្រាប់ពីព្រះគ្រីស្ទដែលទ្រង់ត្រូវឆ្កាងវិញជាហេតុនាំឲ្យរវាតចិត្តដល់សាសយូដានិងជាសក្តីល្ងងល្ងើដល់សាសក្រិចតែព្រះគ្រីស្ទទ្រង់ជាព្រះជាស្ដាហើយជាប្រាជ្ញារបស់ព្រះវិញដល់អស់អ្នកដែលទ្រង់ហៅទាំងសាសយូដាហើយនិងសាសក្រិចផងត្បិតសក្តីល្ងងល្ងើរបស់ព្រះនោះមានប្រាជ្ញាលើសជាងមនុស្សហើយសេចក្តីកំសោយរបស់ព្រះក៏មានកម្លាំងលើសជាមនុស្សដែរអោបងប្អូនអើយអ្នករាល់គ្នាឃើញថាក្នុងពួកអ្នកដែលទ្រង់បានហៅមិនសូវមានអ្នកប្រាជ្ញច្រើនខាងឯសាច់ឈាមឬច្រើនអ្នកមានអំណាចនិងច្រើនអ្នកដែលមានត្រកូលខ្ពស់នោះទេព្រះទ្រង់បានរើសពួកល្ងងល្ងើនៅលោកីនេះដើម្បីនឹងធ្វើឲ្យអ្នកប្រាជ្ញមានសេចក្តីខ្មាស់វិញទ្រង់បានរើសពួកកំសោយនៅលោកីនេះដើម្បីនឹងធ្វើឲ្យពួកខ្លាំងពូកែមានសេចក្តីខ្មាស់ហើយទ្រង់បានរើសអ្នកទៀបថោកនៅលោកីនេះនិងពួកអ្នកដែលគេមើលងាយព្រមទាំងរបស់ដែលគ្មានផងដើម្បីនឹងលើកចោលរបស់ដែលមានចេញប្រយោជន៍កុំឲ្យមនុស្សណាបានអួតខ្លួននៅចំពោះព្រះឡើយតែដោយសារព្រះនោះអ្នករាល់គ្នានៅក្នុងព្រះគ្រីស្ទយេស៊ូវដែលទ្រង់បានតាំងឡើងទុកជាប្រាជ្ញាដែលមកពីព្រះហើយជាសេចក្តីសុចរិតសេចក្តីបរិសុទ្ធនិងសេចក្តីប្រោសលោះដល់យើងផងដើម្បីឲ្យបានត្រូវនឹងសេចក្តីដែលចែងទុកមកថាអ្នកណាដែលអួតត្រូវអួតតែពីព្រះអម្ចាស់ប៉ុណ្ណោះ